សាស្វាគមន៍មកកាន់ឆានែលរៀនជំនាញកុំព្យូទ័រតែថ្ងៃនេះខ្ញុំនឹងបង្ហាញបន្តិចតាមអំពីកម្មវិធី Microsoft Word វិញម្ដងរបៀបធ្វើសម្បត្តិផ្លូវការក្រុមសម្បត្តិផ្លូវការជាសម្បត្តិសង្កាត់ណាឧទាហរណ៍ថានៅក្នុងការងាររដ្ឋគេមានសម្បត្តិគេមានសម្បត្តិបញ្ញត្តិសម្បត្តិផ្លូវការសម្បត្តិមិនបញ្ញត្តិសម្បត្តិធម្មតាក្រុមសម្បត្តិណាឥឡូវយើងចូលទៅជាមួយខ្ញុំទាំងអស់គ្នានៅកម្មវិធី Microsoft Word ទីនេះយកពាក្យ plan documentand document ហើយគឺបងប្អូនបែបនេះត្រេកកន្លែងនេះមកចូលយកពាក្យផ្សាយតបន្តយកពាក្យ layout បាទកន្លែង layout នេះគឺបងប្អូនត្រូវ click ពាក្យ layout ហើយចូលកន្លែងផ្សាយផ្សាយគឺបងប្អូនត្រូវ click យកពាក្យថា A4 ផ្សាយនឹង A4 បាទហើយយកក្រដាស់ដេកមកកន្លែង orientation យក landscape merging នេះនឹងយកពាក្យ layout អូខេឥឡូវយើងបានក្រដាស់នេះកំពុងក្រដាស់ដេកអូខេនេះពាក្យ dateពីនេះអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនគឺរបៀបធ្វើក្រុមសម្បត្តិសង្កាត់ចឹងខ្ញុំទៅពេលកន្លែងនេះដើម្បីវាអសហូមមកកន្លែងហូមវិញមកបាទក្នុងហូមនេះឲ្យយើងដូរអសដូរទំហំដូរពណ៌អញ្ចឹងណាកន្លែងខ្ញុំយកពាក្យអសឆ្លាក់មួយទៅយកខ្មែរ OA បាក់ដំបងទំហំយក12ពណ៌យកពណ៌ខ្មៅបាទខ្ញុំកន្លែងនេះគឺសំខាន់ដែលខ្ញុំប្រាប់រាល់ដងគេយក1 2មុខត្រង់ចេញណាបាទនេះយើងប្រាប់រដងណាអូខេអូខេឥឡូវខ្ញុំនឹងវាអសបង្ហាញថាចេញដាក់សញ្ញាដក1ទីរបៀបសរសេរក្រុមសម្បត្តិបាទរបៀបសរសេរក្រុមរបៀបទៅសេស្រោមីខិតនេះខិតបាទស្រោមីខិតស្រោមីខិតផ្លូវការសង្កាត់ផ្លូវការឲ្យសង្កាត់ទៀតណាអញ្ចឹងតើគេត្រូវធ្វើយ៉ាងម៉េចណារបៀបសរសេរស្រោមីខិតផ្លូវការសង្កាត់ដូច្នេះបងប្អូនគូរង្វង់មូល1អគូសេប1ទូមកធំទូមកធំចឹងមកឯបងប្អូនប្រើនេះបាទចូលឡើង insert ចូលឡើង insert នេះហើយចូលឡើង save បាទចូលឡើង save នេះដើម្បីជ្រើសរើសយកបាទអញ្ចឹងជ្រើសរើសយកថាច់មកហើយចាប់បៃឆ្វេងគូគូបែបនេះមកឥឡូវយើងធ្វើស្រមសម្បត្តិយើងធ្វើទំហំប៉ុណ្ណាបាទយើងគិតថាមកសិលឹកយើងយកវាឲ្យបានពីឥឡូវខ្ញុំគិតថាយកសម្បត្តិប៉ុណ្ណេះគិតថាសម្បត្តិនឹងយកប៉ុណ្ណឹងចឹងណាយើងយកវា2ស្រោវាយក2បាទនេះមកតោះមកបងប្អូនវាអសកន្លែងនេះមកបាទដាក់ថាសាលាខេត្តដំបងពេលខ្ញុំដូរកូដនេះដូរអសកន្លែងហូមទីគុំបានបាទហើយសម្ភុំវាយក12ឬទៅចូលមកធំតិចបាទអញ្ចឹងសាលាបាក់ដំបងអ៊ីនធឺណិតបាទលេខចឹងយើងចុច2ចេញមកហើយយើងឆូតមកបាទឬក៏លេខទីមិនបាច់ចុចក៏បានឆូតចេញមកបាទឆូតមកល្មមមកស្មើហ្នឹងមកពីហើយគឺបងប្អូនបាច់អ៊ីនធឺណិតហើយបន្តមកបៃថេប1 2 3ចឹងមកប្រើថេបបាទចឹងមកដាក់ថាបើគោរពជូនលើការណាគោរពជូនហើយយើងគូបន្ទាត់មួយគូចេះមកចូលឡើងនេះណាតយូនេះសម្រាប់ដាក់បន្ទាត់បាទយកបន្ទាត់មួយមកបានហើយហើយយើងដោះវាចេញវិញឡើងយូរនឹងមកវាយអ៊ីនធឺធ្លាក់ហើយវាយខេបមកវាយខេបចោលមកដំណំទៀតដល់មកយើងដាក់ឡាណូបយ៉ាងម៉េចយើងឆូតវាដាក់ឆូតចោលនឹងមកហើយវាយអ៊ីនធឺធ្លាក់
ល់បែបនេះមកសរសេរថាត្រាផ្លូវការអានឹងរបៀបធ្វើស្រោមសម្បត្តិផ្លូវការណាត្រានេះគឺត្រាគេផ្លូវការណាបាទបែបនេះមកពីហើយបងប្អូនអាច select លើអក្សរនេះចឹងមកយើងយកកន្លែងនេះយក1ខាងនេះ remove វាយកចេះតោះមកបងប្អូនអានេះខ្ញុំទៅជា auto ធម្មតាទេបងប្អូន select លើវាអញ្ចេះកន្លែងនេះយើងវាយ enter លាក់1បាទនេះណាហើយ select ហើយកន្លែងនេះមិនបាច់ឲ្យជាសំសម្បត្តិទេវាយ tab 1ចោលមកបាទនេះវាយ tab 1ចោលវាប៉ុណ្ណេះមកបាទបាច់ទៅឲ្យជាពេកទេណាហើយកន្លែងនេះដូចជាណា tab 1កន្លែងនេះ tab 1កន្លែងនេះទុកអញ្ចឹងមកបាទវិញហើយគឺបងប្អូន select លើអក្សរនេះចូលកន្លែងនេះយកវា1យ៉ាងមក 1.5 បាទអានេះគឺរបៀបធ្វើស្រោមសម្បត្តិផ្លូវការបាទដាក់ថារបៀបសរសេររបៀបសរសេរស្រោមលិខិតផ្លូវការបាទសាលាខេត្តបាត់ដំបងលេខអានេះត្រាគេប្រកាសត្រានៅកន្លែងនេះផ្លូវការឲ្យគ្រប់ជូនលោកបាទប៉ណ្ណឹងមកបិញនឹងបន្តមកស្ដាយបន្ទាត់នេះស្ដាយតែបងប្អូនដាក់ទេបងប្អូនដាក់បន្ទាត់វិញទូចម្ងមកចែកយកពាក្យថា format កុំប្រើធំពេកណាព្រោះរត់គេអត់ទៅធ្វើចង្កេងចង្កាងបានទេបាទខ្ញុំ format ឲ្យយើងចុច like save online យើងប្រើទូចទូចម្ងបានហើយព្រោះរត់គេមិនយើងធ្វើដូចជារបៀបអ្នកនេះទេគេបាច់សាមញ្ញសាមញ្ញណាតែផ្លូវការយើងយក save online វេហើយយើងយកទំហំវាទូចម្ងយកប៉ណ្ណឹងទៅបានហើយកុំឲ្យវាដឹកច្បាស់ពេកណាទំហំយកប៉ណ្ណឹងមកអូខេអរិទ្ធថ្ងៃនេះយើងអាចដូរស្ទាយអសរបានចំណិតលើវាមកចូលមកហូមដូរស្ទាយអសរអាចដាក់ឆ្លាក់អញ្ចេះក៏បានដាក់អសររបៀបនេះក៏បានជាទូទៅគឺវាផាត់ទៅលើតម្រងរបស់រដ្ឋទីចានរដ្ឋគេមានហ្វុនរបស់គេឯករាជ្យមួយសម្រាប់ក្នុងការកំណត់ប្រើការឥឡូវយើងសេរីហ្វុនថ្ងៃនេះបន្តិចដោះបាទយើងអាចដូរហ្វុនវាទៅជាប្រភេទហ្វុនផ្សេងៗដែលយើងគិតថាស្រឡាញ់ណាបាទឥឡូវខ្ញុំយកហ្វុនឆ្លាក់បែបនេះចុះបាទគ្រប់ជូនលោកប៉ុណ្ណឹងចុះបាទដូច្នេះពេលបងប្អូនបានចឹងហើយនេះស្រោមវាមាន2បាទនេះគឺរបៀបអានេះរបៀបធ្វើស្រោមសម្បត្តិផ្លូវការណានៅក្នុងកម្មវិធី Microsoft Word ដូច្នេះថាទំហំស្រោមសម្បត្តិហ្នឹងប៉ុណ្ណឹងឬក៏ប៉ុណ្ណាតែបងប្អូននេះអាចសរេរកន្លែងនេះបានសរេរយកទំហំវាទៅបាទទៀតហើយយើងប្រើម៉ៅឆ្វេងនេះចុចទៅលើវាទៅសរេរចុះសរេរឡើងហើយអក្សរនេះយើងដូរតាមនឹងទៅណាហើយបងប្អូនគិតថាយកទំហំប៉ុណ្ណេះអូខេយកប៉ុណ្ណេះយើងគិតថាយកប៉ុណ្ណឹងហើយយើង copy វាមកបានពីរហើយចាប់ control ឲ្យជាប់បាទហើយចាប់ម៉ៅឆ្វេងទាញមកបាទអញ្ចឹងយើងបានសមមកសន្លឹកយើងអាចសរសេរបានត្រង់សវត្ថ2វាចំណេញការងាររបស់យើងណាបាទឃើញទេអញ្ចឹងមានន័យថាក្នុងមកសន្លឹកយើងអាចធ្វើបានត្រង់2បើយើងធ្វើសន្លឹកវាខាតចង់និយាយថាខាតខាតប្រដាស់យើងបាទគឺសំចៃក្នុងការប្រើប្រាស់ក្នុងរដ្ឋក្នុងស្ថាប័នណាមួយនេះមានប៉ុណ្ណឹងណាលិខិតរដ្ឋបាលនៅក្នុងកម្មវិធី Microsoft Word គឺរបៀបសរសេរស្រោមលិខិតផ្លូវការអញ្ចឹងកន្លែងនេះយើងដាក់ស្រោមលិខិតទៅបងប្អូនចង់បានធំជាងនឹងដាក់ទៅឲ្យស្ទាយយើងដាក់តែប៉ុណ្ណឹងទៅបានហើយអូខេអញ្ចឹងមេរៀននេះគឺខ្ញុំបង្ហាញជូនប៉ុណ្ណឹងទេដែលតាក់ទងទៅនឹងរបៀបសរសេរស្រោមលិខិតផ្លូវការណាគឺបែបនេះនៅក្នុងកម្មវិធី Microsoft Word ខ្ញុំជឿជាក់ថាមេរៀននេះនឹងមានប្រយោជន៍សម្រាប់អ្នកធ្វើការងារនៅរដ្ឋបាលឬក្នុងស្ថាប័នផ្នែករដ្ឋឬក៏បាទហ្នឹងហើយស្ថាប័នផ្នែករដ្ឋជាពិសេសណាព្រោះវាតាក់ទងនឹងសាលាខេត្តនោះបាទហើយត្រាងត្រាផ្លូវការរបស់ក្រសួងទៀតបាទអូខេអញ្ចឹងមានប៉ុណ្ណឹងហើយជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀតបាទពេញចិត្តនៅវីដេអូនេះសូមជួយចុច Subscribe នៅ Channel ខ្ញុំផងហើយកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗបន្តទៀតបាទអរគុណសូមជម្រាបលា